perdarosey ប្រមានថាអាមេរិកអាចប្រើវិបត្តិនៅអ៊ុយក្រែនជាលេសដើម្បីពង្រីយនុយក្លេអ៊ែរចូលក្នុងលំហអាកាស លោកអង់ដ្រេប៊ីឡូសូវតំណាងរបស់រុស្ស៊ីប្រចាំនៅអង្គការសហប្រជាជាតិបាននិយាយថាសហរដ្ឋអាមេរិកបានប្រើប្រាស់វិបត្តិសុនទេសុកនៅអ៊ុយក្រែនធ្វើជាលេសដើម្បីដាក់ពង្រាយអាវុធរួមទាំងអាវុធនុយក្លេអ៊ែរផងដែរចូលទៅក្នុងលំហអាកាសថ្លែងទៅកាន់អ្នកសារព័ត៌មាននៅខាងក្រៅសុនទេសិតទរូដពិនិត្យលើកទី10នៃភាកីសន្ធិសញ្ញាស្តីពី EMP มันមានភៀបរិជរាយនៃអាវុធនុយក្លេអែកាលពីថ្ងៃសុក្រទី5ខែសីហាអ្នកការទូតរូបនេះបាននិយាយថាវាมันអាចទៅរួចនោះទេក្នុងការភ្ជាប់ដោយផ្ទាល់នៅហានិភ័យនៃការដាក់ពង្រាយអាវុធចូលក្នុងលំហទៅនឹងប្រតិបត្តិការយោធាពិសេសរបស់រុស្ស៊ីនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនมันមានទំនាក់ទំនងបែបនេះឡើយ លោកបានបន្តទៀតថាទោះបីជាយ៉ាងណាក៏ដោយការពិតនៅតែថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនឹងប្រើប្រាស់សัญลักษณ์ bia របស់អ៊ុយក្រែនជាអំណះអំណាងបន្ថែមក្នុងការអនុវត្តផែនការយោធារបស់ពួកគេมันត្រឹមតែនៅលើដីสมมติនៅលើអាកាសប៉ុណ្ណោះទេប៉ុន្តែនៅក្នុងលំហអាកាសផងដែរដូច្នេះมันអាចច្រានចោលបានទេថាប្រតិបត្តិការយោធាពិសេសនឹងត្រូវបានប្រើជាឡេះ សម្រាប់ការអន្តរវត្តជាស្ដែងកាន់តែលឿននៃផែនការទាំងនេះលោកបេឡូសូបានលើកឡើងថាការបដិសេធរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងកិច្ចពិភាក្សាអំពីមជ oub ាយសរុបច្បាប់ដើម្បីទប់ស្កាត់ការប្រគល់ប្រជែងអាវុធនៅក្នុងលំហអាកាសនៃរយៈពេល1ទសវត្សរ៍កន្លងមកនេះគឺជាការនិយាយដោយខ្លួនឯងចំណែកឯនៅក្នុងសហរដ្ឋអាមេរិក សហរដ្ឋអាមេរិកបានត្រៀមកិនចប់ជំនួយសព្វាវុធក្នុងទំហំទឹកប្រាក់1000លានដុល្លារទៀតឲ្យទៅក្នុងប្រទេសអ៊ុយក្រែនយោងតាមទីភ្នាក់ងារសារព័ត៌មាន Reuters បានឲ្យដឹងថាសហរដ្ឋអាមេរិកកំពុងតែត្រៀមកិនចប់ជំនួយសន្តិសុខថ្មីក្នុងទំហំទឹកប្រាក់1000លានដុល្លារឲ្យទៅប្រទេសអ៊ុយក្រែនក្នុងនោះនឹងរួមមកចោលទាំងគ្រប់សម្រាប់អาวុធរយៈចម្ងាយឆ្ងាយនិងរថយន្តពាសដែកដឹកជំនូនផងដែរ នេះនឹងក្លាយទៅជាកិច្ចច្បាប់ជំនួយដល់ធម៌បំផុតហើយត្រូវបានគេរំពឹងថានឹងប្រកាសនៅថ្ងៃច័ន្ទនេះសហរដ្ឋអាមេរិកបានផ្តល់ជំនួយប្រហែលជា8.8ពាន់លានដុល្លារដល់អ៊ុយក្រែនចាប់តាំងពីការលុកលុយរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈ មន្ត្រីអាមេរិកបាននិយាយថាលោកប្រធានាធិបតីចូបៃដិនមិនទាន់ចុះហត្ថលេខាលើកញ្ចប់អាវុធបន្ទាប់នេះទេហើយគូបញ្ជាក់ផងដែរថាកញ្ចប់អាវុធនេះអាចផ្លាស់ប្តូរតម្លៃនិង kapsam <Sanly> មុនពេលចូហត្ថលេខាទោះបីជាយ៉ាងណាក៏ដោយប្រសិនបើចូហត្ថលេខាក្នុងទម្រង់បច្ចុប្បន្ននេះមិននោះវានឹងមានតម្លៃ1000លានដុល្លារហើយរួមបញ្ចូលទាំងគ្រាប់សម្រាប់ប្រព័ន្ធរកកើតចល័តសេរីទំនៅハイマスនិងប្រព័ន្ធមីស៊ីលបាញ់ពីដីទៅអាកាសកម្រិតខ្ពស់ NASA ក៏ដូចជារត់ពះដៃ M113 ប្រមាណជា50គ្រឿងផងដែរកាលពីពេលថ្មីថ្មីនេះមន្ត្រីបញ្ញកោតប្រកាសថាប្រជាជនអ៊ុយក្រែននឹងត្រូវបានអនុញ្ញាតឲ្យទទួលការព្យាបាលនៅមន្ទីរពេទ្យយោធាអាមេរិកក្នុងប្រទេសអាល្លឺម៉ង់ក្បែរមូលដ្ឋានទ័ពអាកាស Rimten កាលពីថ្ងៃច័ន្ទសប្តាហ៍មុនមន្ត្រីបញ្ញកោតបានប្រកាសកិនចប់ចំនួនសន្តិសុខដាច់ដោយឡែកសម្រាប់ប្រទេសអ៊ុយក្រែនដែលមានតម្លៃរហូតដល់550លានដុល្លារ យ៉ាងណាក្តីសេតវិមានបានបដិសេធលើអត្ថាធិប្បាយលើកញ្ចប់នេះ